เคថ្ងៃนี้ថ្ងៃ14ខែថ្ងៃ14ខែ2ឆ្នាំខែ4ឆ្នាំ2019កំពុងតែបើកឡានទៅលេងសាមីណាផ្លូវហើយនឹកឃើញចង់និយាយពីរឿងមួយរឿងដែលថាយើងធ្វើជាងឧទាហរណ៍ជាងម៉ូតូឡានឬក៏ជាងភ្លើងឬក៏ជាងអេເລັກត្រូនិកហ្នឹងអាចជាងធ្វើមកនិយាយវត្ថុឧទទួតធម្មតាយើងចេះបន្តិចបន្តួចយើងអធានចេញនេះតែអធានចេញហាងដើម្បីបើកហាងដើម្បីធ្វើឯងព្រោះថាយើងធ្វើចូលកាយនោះមានខ្លះកន្លែងខ្លះយើងធ្វើអត់បានហ្នឹងខ្លះហើយយើងដូចជាខ្មាស់គេណាជាធម្មតាមនុស្សភាគច្រើនវាអញ្ចឹងតែអ្នកដែលជំនាញខាងនេះហ្នឹងខាងជាងខាងបង្រៀនឲ្យធ្វើហ្នឹងគេនិយាយផ្សេងគេថាឧទាហរណ៍ដែលយើងធ្វើឡានអញ្ចឹងចាស់ជាងឡានជំងឺឡានវាមានច្រើនណាដូចជាអាគុយវាមិនឆាចឬដូចជាឌីណាមូបញ្ជូនភ្លើងវាមិនមកដូចជាយើងធ្វើវាធ្វើត្រូវអស់ហើយតែប៉ុនវានៅខ្វះអាខាងភ្លើងខាងអីតិចតួចអញ្ចឹងវាធ្វើឲ្យយើងធ្វើមិនរួចហាងគេធំធំនៅក៏នៅតែគេអានេះដែរណានៅតែគេដូចថាមានពេលគេត្រលហើយណាគេវាក់យកទៅឲ្យហាងមួយជាគ្នាគេពួកម៉ាក់គេជួយមើលជួយរត់ដែរណាដូចជាឡានខ្ញុំខូចម្ដងហ្នឹងជាង2-3ហាងអូសតងពេលជាងមើលទៅជាងមួយណាវាអត់ធ្វើមិនបានណាវាធ្វើអត់ចេញណាវាទៀផ្លាស់ម៉ាស៊ីនវាទៀអីណាវារឿងរ៉ាវចង់និយាយហ្នឹងគេនិយាយថាបើសិនណាយើងធ្វើចាញ់ធ្វើជាងហ្នឹងហើយយើងក្នុងកាយរមកឲ្យយើង10ឡានទៅទេហ្នឹងអញ្ចឹងណាយើងធ្វើបានតែ4-5ឡានអីហ្នឹងប៉ុណ្ណឹងចាក់ទុកថាយើងជោគជ័យហើយបណ្ដាយើងនឹងរៀនសូត្រថែមពីគេពីឯងអីអញ្ចឹងពីការងារបំរៀនយើងអីអញ្ចឹងយើងអាចនឹងឈានទៅបន្តិចម្ដងបន្តិចម្ដងតែបើយើងខ្លាចយើងខ្មាស់យើងអៀនទៅយើងនិយាយមិនអញ្ចឹងគឺថាយើងអត់ហ៊ានចាញ់គឺយើងនៅតែអញ្ចឹងដូចតែខ្ញុំចេះជាងចេះអីអញ្ចឹងខ្ញុំធ្វើដូចអញ្ចឹងដែរហ្នឹងកាត់សក់កាត់អីខ្ញុំធ្លាប់កាត់សក់កាត់អីក៏ដូចតែគ្នាខ្ញុំថាចង់កាត់ប្រមូលឲ្យអស់មួយឲ្យជាងក្បែរហ្នឹងគឺថាឲ្យវាសេរូហ្មងណាតែអត់បានទេពីព្រោះមនុស្សខ្លះចិត្តវានេះចិត្តវាដូចថាចិត្តវាខ្លាចពីចិត្តយើងយើងឲ្យយើងថាធ្វើអញ្ចឹងកាត់អញ្ចឹងមើលមិនបានយើងអត់ចង់ធ្វើដូចអញ្ចឹងតែវាអត់ពេញចិត្តទេវាថាយើងកាត់អត់ដូចចិត្តយើងកាត់អត់ល្អដូចគេអញ្ចឹងហើយវាអត់មកយើងទៀតទេហើយអាគេខាងនោះក៏ដូចក៏អញ្ចឹងដែរដល់ពេលគេកាត់ថាដូចយើងអាម៉ូតខ្លះដូចថាគេធ្វើដូចថាវាទៅចិត្តគេអត់ធ្វើអានោះអាចវាក៏មិនពេញចិត្តដែរវាក៏អត់មកយើងដែរទីបំផុតគឺយើងមិនអាចគេដូចវាកថាសត្វមួយមិនអាចហើពីមេឃបានហ្នឹងទីបំផុតយើងមិនអាចប្រមូលបានទាំងអស់ទាំងស្រុងអញ្ចឹង
នឹងរបរដែលខ្ញុំធ្វើបានដូចថារឹងបំផុតនៅពីប្រកាសនោះខ្ញុំនៅចរមណានៅចរមវាអត់មានអីធ្វើក្រៅពេលហ្នឹងឡើយខ្ញុំធ្វើតែរបរហ្នឹងវារឹងយ៉ាងគេឡើយខ្ញុំរកគេចំណេញហ្នឹងហើយនៅរបរច្រើននេះថាខ្ញុំធ្វើឡានដូចជាធ្វើជាងម៉ាញ៉េទូទៅអីអីចឹងរបរខ្ញុំមិនសូវរឹងប្រហែលទេតែប៉ះខ្ញុំធ្វើតែរហូតហ្នឹងអាណាធ្វើបានក៏ធ្វើដែរអាធ្វើបានក៏ហីដែរតែថាអញ្ចឹងធ្លាប់ហើយខ្ញុំមានកំណត់ធ្លាប់ថាយើងមិនអាចចេះបានអស់អញ្ចឹងណាហើយទីបំផុតខ្ញុំលើពួកគ្រូគ្រូដែរខ្ញុំនិយាយមិញអញ្ចឹងគេចាច់និយាយអំពីដូចខ្ញុំថាអញ្ចឹងគេថាឲ្យតែយើងធ្វើបាន3 4 4 5ហ្នឹងចាំទៅកជោគជ័យយើងកំចាំកំណត់ថាយើងធ្វើបានទាំងអស់ហ្នឹងចាំថាធ្វើបានទាំងអស់បានយើងចេញធ្វើហ្នឹងបានន័យថាយើងមិនងាយធ្វើបានទាំងអស់ទេហើយដល់ពេលខ្ញុំមើលទៅអាឃ្លីបពួកគេធ្វើតាម YouTube តាមអីហ្នឹងវាដូចតែគ្នាហ្នឹងជាងគេធំៗគេមានគ្រឿងគេល្អល្អសឹងអីហ្នឹងតែប៉ុណ្ណោះតែគេធ្វើមិនបានគ្រប់ផងគេនៅតែអូសបញ្ជូនយកទៅរកគ្នាធ្វើផងអញ្ចឹងហើយតាមការដកប្រសោតាមការស្រាវជ្រាវហ្នឹងខ្ញុំមានមតិអញ្ចឹងទៅប្រាប់ដល់បងប្អូនយើងដែលមកចេះហើយមិនហ៊ានចេញបើខាងធ្វើហ្នឹងឡើយដូចថាគិតពិចារណាខ្លួនឯងហើយកុំខ្មាស់កុំអៀនកុំប្រឹងជំនះឲ្យបានធ្វើឲ្យបានទៅហើយដូចថាអញ្ចឹងមុខរបរវាបង្រៀនយើងពួកខ្មាស់គេបង្រៀនយើងការងារវាបង្រៀនយើងយើងនឹងបានជោគជ័យទៅទៅថ្ងៃមុខហើយតែបើថាយើងអត់ចាញ់គឺថាវានៅតែអញ្ចឹងដើម្បិតនៅក្នុងស្រោមអញ្ចឹងណាហើយតែមិនប្រមត់ទៅអញ្ចឹងរឿងរ៉ាវដែលចង់និយាយថ្ងៃហ្នឹងគឺនិយាយអំពីរឿងហ្នឹងអូខេជួបអរគុណជួបជុំគ្នាឃ្លីបក្រោយ Goodbye